បាទសួស្តីទាំងអស់គ្នាថ្ងៃហ្នឹងបានមកដល់ពុទ្ធមណ្ឌលហើយកន្លែងទីស្ងប់ស្ងាត់ទីធ្លាទលំទលាយកន្លែងសម្បូរព្រៃឈើធម្មជាតិកន្លែងដែលគេធ្វើវិបស្សនាស្ងប់ស្ងាត់ណាហើយគេធ្វើប្រវត្តិរឿងព្រេងនីមួយៗដែលមានគ្រប់ប្រវត្តិត្រៃបិដកខ្ញុំមិនសូវជាពូកែនិយាយដែរតែដឹងថាជារឿងប្រវត្តិរបស់ព្រះពុទ្ធណាហើយនៅក្នុងពុទ្ធមណ្ឌលគឺនៅទីតាំងកន្លែងនេះមានព្រះពុទ្ធបដិមាជារូបសំណាកព្រះពុទ្ធចូលបរិនិព្វានធំណាអ្នកនរគ្នាធំមែនតើទៅតឹងចូលប្រវែងប្រហែលជាង10ម៉ែត្រទេចឹងទៅនេះគឺជាព្រះពុទ្ធបដិមារាប់រយរាប់ពាន់អង្គនៅពុទ្ធមណ្ឌលដែលកន្លែងតម្កល់ព្រះពុទ្ធរូបព្រះពុទ្ធបដិមាច្រើនខ្លាំងណាស់អត់សូវឃើញក្នុងទូរស័ព្ទមើលទៅអត់សូវឃើញប៉ុន្តែរចនាបថគឺដូចគំរូដើមនេះស្អាតមែនតើពណ៌អីក៏ស្តៀងទៀតនេះយើងមើលគៀករចនាបថអង្គរវត្តនៅខាងភ្នំអឺកន្លែងពុទ្ធមណ្ឌលណាគេធ្វើសិប្បនិម្មិតមួយតាមរចនាដើមហ្នឹងគឺដូចមែនតើរចនាបថនិយាយទៅនៅទីតាំងពុទ្ធមណ្ឌលកន្លែងណាក៏ស្ងប់ស្ងាត់ស្អាតដែរអ្នកនរគ្នាធម្មជាតិស្អាតហើយស្ងប់ស្ងាត់ឮសំឡេងស្លឹកឈើមកណាស្ងប់ស្ងាត់យកមែនតើឈប់សិនអ្នកនរគ្នាកុំអានតាណាមកមើលទេសភាពព្រៃឫស្សីវេលវ័នមួយខ្ញុំទីតាំងហ្នឹងគេអភិរក្សព្រៃឫស្សីកន្លែងគេធ្វើសមាធិណាវិបស្សនាណានេះកន្លែងស្ពានវេលវ័នហើយថាគេយកឈ្មោះតាមរឿងព្រេងពុទ្ធសាសនាណាហើយទីតាំងហ្នឹងគឺព្រៃឫស្សីស្អាតហ្មងគេអភិរក្សគេកែច្នៃគេធ្វើជាកន្លែងវិបស្សនាមួយហើយព្រៃឫស្សីហ្នឹងស្អាតមែនតើដែលកន្លែងនេះដូចជាធ្លាប់ឃើញគេយកទៅថតរឿងអញ្ចឹងណាឥឡូវហ្នឹងគឺឃើញប្លង់ស្អាតហើយអ្នកនរគ្នាមកចូលទស្សនាវីដេអូព្រៃឫស្សីវេលវ័នទាំងអស់គ្នាមកដល់ទីតាំងកោះនលងចិនឃើញដីដូចទលាយដល់ហើយនេះហើយសំខាន់ឃើញកន្លែងដាំដំណាំដាំផ្លែឈើច្រើនហើយឡើយចូលរកបាយរកទឹកអូកន្លែងគាត់លក់បាយទឹកច្រើនដែរមានច្រើនមកណាមានលក់នំចុកមានបាយមានម្ហូបគល់ស្ពានណាសំខាន់ដីម្ដុំហ្នឹងប្លង់ហ្នឹងគឺទលាយទលាយផ្លូវក៏ធំរង្វង់មូលមួយមួយវិញគឺម៉ែអែមដោយសារតែដីថ្មីដីទលាយគល់ស្ពានស្ពានក៏ធ្វើបានទលាយធំដែរហើយចូលមកទិញទិញញ៉ាំនេះអត់មាននំចុកទេមែនលក់អស់ហើយចាលក់អស់ហើយមែនអូនំចុកលក់ដាច់ទេមកដល់តំបន់វាលស្រែអើយគឺស្ងាត់ស្អាតណាស់អ្នកនរគ្នាអើយតែមេឃហ្នឹងវារៀងអត់សូវអាប់ហ៎ពេលមានឃើញតែមេឃខៀវខៀវខ្លះឃើញទេសភាពវាលស្រែខ្លះដើមឈើខ្លះស្អាតម្យ៉ាងដែរផ្លូវមកខេត្តកណ្ដាលគៀនស្វាយតាមដងផ្លូវស៊ីចន្ទពេញមេឃស្លាស់ខ្លះថ្ងៃហ្នឹងគាត់មើលទេសភាពតិចអូទេសភាពស្រុកស្រែស្អាតហើយដល់វាខែហ្នឹងខៀវខៀវគឺស្ងាត់ស្អាតហ្មងនិយាយទៅហើយអ្នកខេត្តកណ្ដាលខាងគៀនស្វាយណាគេធ្វើស្រែស្មើគ្នារឹបល្អខៀវស្មើល្អនេះស្រែគេធំធំហើយមេឃហ្នឹងរៀងស្រឡះទៀតមើលទៅភ្លឺឆ្វាតហ្មងស្អាតណាស់ហើយតើបានមកដល់តំបន់វាលស្រែម្ដងម្ដងអ្នកនរគ្នានិយាយទៅនិយាយពីក្នុងចិត្តដូចជាមានអ្វីមួយធ្វើរំភើបអញ្ចឹងណា ហើយស្រែអ្នកខេត្តកណ្ដាលគឺគាត់ធ្វើស្មើគ្នាល្អណាភ្លឺវិញដៃកតុយភ្នែកឃើញខៀវស្រឡះខៀវល្ងិតមកងួយស្អាតហើយទេសភាពបែបជនបទស្រុកស្រែតាក់ភ្នែកខ្លាំងណាស់អ្នកគ្នាអើយស្អាតងាកទៅណាក៏ខៀវខ្ចីក៏ធម្មជាតិស្រឡះមុខស្រឡះមាត់ដែរនេះខ្យល់បក់មកលហើយល្វឹងនិយាយទៅខានមានអារម្មណ៍បែបហ្នឹងយូរហើយឥឡូវបានជិះឆ្លងមកលេងខាងគៀនស្វាយណាទេសភាពបែបជនបទវាលស្រែវាលមានតែវាលស្រែវាមើលទៅឃើញបាយតងខ្ចីស្អាតណាអញ្ចឹងថ្ងៃហ្នឹងមានឱកាសជិះកាត់ថតទេសភាពវាលស្រែមើលចាច់មើលអ្នកនរគ្នាស្អាតនៅបានមកដល់ក្លោងទ្វារពុទ្ធមណ្ឌលហើយអ្នកនរគ្នាចូលទៅមើលខាងក្នុងនេះសិនពុទ្ធមណ្ឌលគឺទេសភាពធម្មជាតិស្ងប់ស្ងាត់ណាធម្មជាតិស្អាតហើយជីវិតស្ងប់ស្ងាត់មកចូលលេងខាងក្នុងបន្តិចស្វោដើមឈើធម្មជាតិណាហើយស្ងប់ស្ងាត់ទីធ្លាទលាយណាឥឡូវយើងបានមកដល់ពុទ្ធមណ្ឌលហើយសងខាងសបោផ្កាតែផ្កាស្អាតណាស់ការសងខាងស្អាតណាស់អូព្រះពុទ្ធរូបធំរបស់ព្រះអង្គអស់ចូលមកដល់កន្លែងទីសក្ការៈបូជាឈប់ដកបួសសិនសូមអនុមោទនាពិសាបូជាដើមឈើបក់ដើមឈើច្រើនដល់ពេលបក់ខ្យល់មកលឺស្លឹកឈើទៅកាត់គ្នាទៅជារំហ្នឹងក៏ចូលកាត់ក្លោងទ្វារហ្នឹងក៏មានអារម្មណ៍ថាស្ងប់ស្ងាត់ដែរអ្នកនរគ្នាបែបធម្មជាតិកន្លែងគេវិបស្សនាការឈូសសងខាងស្អាតនិយាយទៅគាត់ទៅលឺស្លឹកឈើខ្យល់បក់មកប៉ះគ្នាហ្នឹងក៏មានអារម្មណ៍ថាស្ងាត់ដែរពុទ្ធមណ្ឌលគឺស្អាត ចូលយើងលឺប៉ះពាល់ អូទីធ្លាគេធំទលាយនេះទីធ្លាកន្លែងសួនផ្កាខាងមុខណាកន្លែងមណ្ឌលធំទៅស្ងប់ស្ងាត់ណាស់អ្នកនរគ្នាអើយទើបតែរៀបចំឡើងវិញទៀតចូលលេងខាងក្នុងនេះសិននិយាយទៅនៅទីតាំងពុទ្ធមណ្ឌលកន្លែងណាក៏ស្ងប់ស្ងាត់ស្អាតដែរអ្នកនរគ្នាធម្មជាតិស្អាតហើយស្ងប់ស្ងាត់លឺសលេងស្លឹកឈើមកណាស្ងប់ស្ងាត់យកមែនតើនិយាយទៅធ្វើអារម្មណ៍យើងស្ងប់ហ្មងណាទីតាំងកន្លែងស្រះបឹងផលិតនិយាយទៅស្ងប់ស្ងាត់នៅពុទ្ធមណ្ឌលប្លង់មួយណាក៏មើលតែឃើញធម្មជាតិហើយនឹងទេសភាពដែលស្ងប់ស្ងាត់ណាលឺសលេងស្លឹកឈើបក់ទៀតអូយស្ងប់ស្ងាត់ល្អ មកដល់ពុនគិរីខ្ញុំឃើញប្លង់មួយនេះស្អាតណាស់អ្នកនរគ្នាប្លង់គេធ្វើអង្គរវត្តស្បានិមិត្តតូចមួយណាតែធ្វើដូចមែនតើខ្ញុំមើលទៅកន្លែងស្រះគេធ្វើនៅក្នុងស្រះណាគេធ្វើលក្ខណៈបែបមានបារាយសងខាងហ៎តែសំខាន់អត់មានផ្លូវចូលទៅដល់បានតែមើលពីចម្ងាយណាហើយរចនាដូចមែនតើខ្ញុំមើលពីលើមកឃើញដូចតែមើលផ្ទាល់ណាមើលខាងក្នុងអត់សូវឃើញក្នុងទូរស័ព្ទមើលទៅអត់សូវឃើញប៉ុន្តែរចនាបថគឺដូចគំរូដើមនេះស្អាតមែនតើពណ៌អីក៏ស្តៀងទៀតនេះយើងមើលគៀករចនាបថអង្គរវត្តនៅខាងភ្នំអះកន្លែងពុទ្ធមណ្ឌលណាគេធ្វើសិប្បនិមិត្តមួយតាមរចនាដើមហ្នឹងគឺដូចមែនតើរចនាបថហើយគេធ្វើនៅក្នុងទឹកបារាយសងខាងអត់មានអ្នកដើរទៅដល់ឯគ្នានេះតែឃើញស្អាតអង្គរវត្តនៅពុទ្ធមណ្ឌលបាទសួស្តីទាំងអស់គ្នាថ្ងៃហ្នឹងបានមកដល់ពុទ្ធមណ្ឌលហើយកន្លែងទីស្ងប់ស្ងាត់ទីធ្លាទលំទលាយកន្លែងសម្បូរព្រៃឈើធម្មជាតិកន្លែងដែលគេធ្វើវិបស្សនាស្ងប់ស្ងាត់ណាហើយថ្ងៃហ្នឹងបានថ្ងៃតនេឆ្លៀតមកលេងកន្លែងនេះកន្លែងមកលព្រះពុទ្ធរូបធ្វើការសមាធិជុំស្អាតមែនតើហើយ កន្លែងហ្នឹងគេធ្វើកម្មវិធីធំធំណាអ្នកនរគ្នាកម្មវិធីពុទ្ធសាសនាធំធំហ្នឹងគេនឹងមកធ្វើហ្នឹងហើយហើយបានថាលបងទ្វាចិញ្ចាំងសងខាង គឺគេធ្វើជារូបចម្លាក់ផុសតដែតបែបប្រវត្តិរបស់ពុទ្ធសាសនាណាអញ្ចឹងគេធ្វើចម្លាក់បែបសងខាងដូចក្នុងវាំងអញ្ចឹងគេធ្វើប្រវត្តិពីចំណុចមួយទៅចំណុចមួយពីប្រវត្តិព្រះពុទ្ធរូបព្រះពុទ្ធអង្គណានេះរូបចម្លាក់ផុសជាប់អញ្ចឹងហ្នឹងគេធ្វើប្រវត្តិរឿងព្រេងនីមួយៗដែលមានគ្រប់ប្រវត្តិត្រៃបិដកខ្ញុំមិនសូវជាពូកែនិយាយដែរតែដឹងថាជារឿងប្រវត្តិរបស់ព្រះពុទ្ធណាមានតាំងពីដំរីមានតាំងពីសត្វផ្សេងផ្សេងដែលជាប្រវត្តិរឿងរបស់ព្រះពុទ្ធហើយទីតាំងហ្នឹងស្ងប់ស្ងាត់ណាស់កន្លែងដែលគេធ្វើកម្មវិធីពុទ្ធសាសនាធំធំទីធ្លាក៏ទលាវាលស្អាតដែរព្រៃឈើអ្នកដែលមកវិបស្សនាក៏គេមកហ្នឹងដែរហើយប្លង់មួយមួយគឺថតទាំងដើមឈើទាំងសសរប្លង់ស្អាតមែនទែនប្លង់មួយមួយស្អាតហ្មងស្ងប់ស្ងាត់ចេះថ្លានេះប្លង់ហ្នឹងហើយក៏កំពុងមានការជួសជុលបន្ថែមឯដែរហ្នឹងអញ្ចឹងឯនឹងបានតនេថ្ងៃអាទិត្យឆ្លៀតមករកកន្លែងទីស្ងប់ស្ងាត់នៅពុទ្ធមណ្ឌលណានិយាយទៅប្លង់មួយមួយស្អាតមែនទែននេះប្រវត្តិរបស់ព្រះពុទ្ធរូបពីមកដំណាក់កាលទៅមកដំណាក់កាលនិយាយទៅទីតាំងហ្នឹងស្អាតណាខាងក្នុងទាំងសសរទាំងជញ្ជាំងទាំងដើមឈើទាំងព្រះពុទ្ធរូបហើយនៅក្នុងពុទ្ធមណ្ឌលគឺនៅទីតាំងកន្លែងនេះមានព្រះពុទ្ធបដិមាជារូបសំណាកព្រះពុទ្ធចូលបរិនិព្វានធំណាអ្នកនរគ្នាធំមែនតើទៅទាំងចូលប្រវែងប្រហែលជាង10ម៉ែត្រនេះកន្លែងពុទ្ធមណ្ឌលណាកន្លែងព្រះពុទ្ធចូលបរិនិព្វាននោះខាងក្នុងចូលទៅគឺនិយាយទៅឡើងខ្ទាល់ហ្មងហើយប៉ុន្តែទីសារថាមានកម្មវិធីបានគេបើកឲ្យចូលមើលទស្សនាយើងមើលពីក្រៅទៅឃើញសឹងតែថតមកទូរស័ព្ទអត់ផុតទេទីតាំងកន្លែងស្ងប់ស្ងាត់គេចាក់សោទុកអីតែពេលនិយាយក្រៅហ្នឹងក៏ឮសំឡេង color ដល់ក្នុងដែរហើយព្រះពុទ្ធបដិមាពណ៌មាសស្អាតណាខាងក្នុងហ្នឹងណាគេធ្វើវិហារមួយដើម្បីដាក់ព្រះពុទ្ធបដិមាហ្មងកន្លែងវិហារព្រះពុទ្ធចូលបរិនិព្វាននោះព្រះពុទ្ធរូប ប្រវែងជាង10ម៉ែត្រទេធំហ៎ហើយនៅខាងក្រោយព្រះពុទ្ធរូបធំ គេតម្កល់ពុទ្ធបដិមារាប់រយរាប់ពាន់អង្គណានៅខាងក្រោយនៅខាងកន្លែងព្រះពុទ្ធចូលបរិនិព្វានអូព្រះពុទ្ធរូបច្រើនខ្លាំងណាស់ធ្វើពីថ្មពុជស្អាតស្អាតណាសិតតារបស់មានតម្លៃហ៎នៅខាងក្រោយព្រះពុទ្ធចូលបរិនិព្វានធំណាអូពុទ្ធរូបច្រើនអង្គមែនតើហ្នឹងឯជាងនេះគឺកន្លែងតម្កល់ព្រះពុទ្ធរូបពុទ្ធមណ្ឌលណាពុទ្ធរូបច្រើនអង្គមែនតើតម្កល់ជាថ្នាក់មានអង្គតូចអង្គធំនៅខាងក្រោយព្រះពុទ្ធរូបអង្គធំណាព្រះពុទ្ធរូបចូលបរិនិព្វានអង្គធំដែលកម្ពស់គាត់ណាកម្ពស់ខ្លួនព្រះអង្គហ្នឹង3-4ម៉ែត្របាត់ហើយហើយព្រះពុទ្ធរូបតូចៗឆ្លាក់ពីថ្មគុជនៅខាងក្នុងខាងក្រោយនេះច្រើនណាអស់សួស្តីអ្នកនរគ្នាលើផុតពីកន្លែងព្រះពុទ្ធរូបអីចឹងណាឥឡូវយើងមកដល់ព្រៃឫស្សីវេរវ័នព្រៃឫស្សីហ្នឹងត្រជាក់ស្រាប់ស្រួលខ្លួនណាអ្នកនរគ្នាអើយកន្លែងដែលដូចនៅក្នុងព្រេងនិទានរឿងព្រះពុទ្ធចឹងណាកន្លែងព្រៃឫស្សីគេអូយប្លង់នេះមិនស្អាតថតសិនឈប់សិនអ្នកនរគ្នាកុំអានតាណាមកមើលទេសភាពព្រៃឫស្សីវេលវ័នមួយខ្ញុំទីតាំងហ្នឹងគេអភិរក្សអស់ព្រៃឫស្សីកន្លែងគេធ្វើសមាធិណាវិបស្សនាណានេះកន្លែងស្ពានវេលវ័នហើយថាគេយកឈ្មោះតាមរឿងព្រេងពុទ្ធសាសនាណាហើយទីតាំងហ្នឹងគឺព្រៃឫស្សីស្អាតហ្មងគេអភិរក្សគេកែច្នៃគេធ្វើជាកន្លែងវិបស្សនាមួយហើយព្រៃឫស្សីហ្នឹងស្អាតមែនទែនដែលកន្លែងនេះដូចជាធ្លាប់ឃើញគេយកទៅថតរឿងអីចឹងណាឥឡូវហ្នឹងគឺឃើញប្លង់ស្អាតហើយអ្នកនរគ្នាមកចូលទស្សនាវីដេអូព្រៃឫស្សីវេលវ័នទាំងអស់គ្នាថ្ងៃហ្នឹងទន្លេបានមកដល់ពុទ្ធមណ្ឌលណាហើយឃើញទេសភាពអូយស្អាតណាស់អ្នកនរគ្នាហើយសូម្បីតែព្រៃឫស្សីហ្នឹងក៏ស្អាតបែបធម្មជាតិម្យ៉ាងហើយអូព្រៃឫស្សីជុំវិញនេះស្អាតមែនទែនដែលគេហៅថាព្រៃឫស្សីវេលវ័នកន្លែងទីស្ងប់ស្ងាត់កន្លែងដែលគេមកលំហែកាយឲ្យមានខ្យល់អាកាសបរិសុទ្ធព្រៃឫស្សីវេលវ័នគឺទីនេះឯងអ្នកនរគ្នាស្អាត